បាទខ្ញុំបាទមិនទិញ smartphone បាទថ្ងៃនេះមានតម្លៃពិសេសបាទសម្រាប់ប្រភេទ iPhone បាទមាន iPhone បាទ7 Plus 8 Plus X បាទ XS XS Max XR បាទនិងប្រភេទ iPhone 11និង iPhone 11 Pro Max បាទថ្ងៃនេះមានចានសម្រាប់បងប្អូនត្រូវការបាទ complete ដាក់លេខទូរស័ព្ទបាទនិងលេខរៀងរបស់បងប្អូនចង់បានហើយខ្ញុំបាទនឹង promotion ជូនបងប្អូននៅតម្លៃពិសេសនេះបាទថ្ងៃនេះគឺមានតម្លៃល្អច្រើនបាទសម្រាប់ពុកម៉ែបងប្អូនបាទ complete អញ្ជើញជាវបាទខ្ញុំមកគឺមានតម្លៃពិសេសអញ្ចឹងបងប្អូនត្រូវការបាទគុំលេខដាក់លេខទូរស័ព្ទនិងទីតាំងហើយនិងលេខរៀងបាទថ្ងៃនេះមានប្រភេទដូចជាប្រភេទ iPhone X និង iPhone X Plus បាទទើបតែនឹងចូលនិងបងប្អូនដែលចង់បានប្រភេទបាទ7 Plus ក៏មានដែរបាទ7 Plus បាទ 32GB បងប្អូនចង់បានបាទមានតម្លៃពី$195បាទ $220បាទសម្រាប់បងប្អូនដែលចង់បានម៉ាស៊ីនល្អស្អាតបាទ 99% ជាមួយនឹងតួ Grade A ជាមួយនឹងអេក្រង់មិនមានការបាទប៉ះឬក៏កោតថាច់ឬក៏ស្ទើរទេបាទ$240ទទួលបានគ្រឿងមួយសេតបាទនឹងបងប្អូនដែលចង់បានប្រភេទដូចជាបាទ 128GB បាទផ្ដល់ជូនបងប្អូនត្រឹមតែបាទ$250បាទដល់$270ទេបាទសម្រាប់អវ៉ាន់ស្ទើរបាទមាន$220នឹងបងប្អូនដែលចង់បានប្រភេទបាទ 256GB បាទមានពី$265ដល់$285បាទសម្រាប់ម៉ាស៊ីនស្ទើរ256បាទផ្ដល់ជូនដល់240ទេបាទនឹងបងប្អូនដែលចង់បានប្រភេទ8 Plus បាទ8 Plus មានពី64GB បងបាទ 64GB លក់ជូនបងត្រឹមតែបាទ330ដល់$350ទេបញ្ជាក់ជូន330 350នេះគឺទទួលបានបាទឆ្នាំងនឹងកាសបាទធម្មតាហើយនឹង skin នឹងស្រោមធម្មតានឹងបងចង់បានម៉ាស៊ីនស្អាតបាទ 99% ជាមួយនឹងតួជាមួយនឹងម៉ាស៊ីនសបក Grade A ដោយមិនមានការបាទជួសជុលឬក៏អ៊ុតថាច់ដូរសំបកអីទេបាទលក់ជូនត្រឹមតែ370ដុល្លារទេបាទ8 Plus នេះមានច្រើនពណ៌អាស្រ័យលើពណ៌បងបងយកពណ៌ខុសបាទដូចជាពណ៌ខ្មៅពណ៌សបាទពណ៌ក្រហមឬពណ៌ផ្សេងៗក៏មានការបញ្ចុះតម្លៃដែរអញ្ចឹងបងបងចង់បានប្រភេទ8 Plus បាទ complete អញ្ជើញមកជួលនៅហាងម៉ាញេទិកនិង iPhone X បាទបងបងលក់ជូនត្រឹមតែ330ដុល្លារជាប្រភេទបាទអេក្រង់ថ្មីនិងប្រភេទ Under Scan នៅបងចង់បានស្អាតគឺមានតម្លៃ360 $400សម្រាប់360គឺម៉ាស៊ីនស្អាតដូចគ្នាបាទ99ដោយឡែកគ្រាន់តែតួបាទអេក្រង់កូតតិចៗទេបាទគឺកូតនៅលើសរសៃសក់អេក្រង់ជាមួយនឹង X ដែលមានអេក្រង់ស្អាតបាទសបកតួស្អាតសំណុំស្រេងគឺ$400ទេបាទ$400អញ្ចឹងបងអាចអញ្ជើញមកជាវបានបាទសម្រាប់ XR បាទបើសិនជាអាចបងប្អូនអាចជ្រើសយកប្រភេទ XR ក៏បានដែរដោយសារ XR មានតម្លៃធូរថ្លៃជាងបាទ XR បាទផ្ដល់ជូនត្រឹមតែ400ជាងដុល្លារបន្តិចទេបាទ420និង450ជាមួយនឹងពណ៌សពណ៌ខ្មៅបាទម៉ាស៊ីនស្អាតសម្បកតួនិងអេក្រង់នៅស្រីទាំងអស់មិនមានការកូតកលិតកលាយនេះទេនឹងបងចង់បានប្រភេទពណ៌គោគឺ$475បាទសម្រាប់ XS និងចង់បាន XR បាទមានពី390ដល់410បាទនិង430ដុល្លារសម្រាប់ម៉ាស៊ីនសម្បកតួស្អាតនិងប្រភេទបាទ XSMac បាទមានពី 64GB បាទនិង 256GB បាទ 64GB បាទផ្ដល់ជូនបងប្អូនត្រឹមតែបាទតម្លៃបាទត្រឹមតែ520ដល់550ដុល្លារអាស្រ័យទៅលើពណ៌អសនិងពណ៌ខ្មៅហើយម៉ាស៊ីននេះគឺទទួលបានការធានាជូនត្រឹមត្រូវនិងបងប្អូនចង់បានស្អាតបាទបូកលើបន្ថែម10ទៅ20ដុល្លារនិងសម្រាប់បាទពណ៌គោផ្ដល់ជូនពី550និង570ម៉ាស៊ីននេះគឺធានាជូនថានៅស្អាតល្អតែម្ដងបាទសម្រាប់ពណ៌គោបាទនឹងគេហៅថាពណ៌រ៉ូគោឬក៏ពណ៌មាសបាទអញ្ចឹងអាចជឿមជឿបាននៅបាទហាងម៉ាញេទិកសម្រាប់ XS Max បាទថ្ងៃនេះក៏មានប្រភេទ iPhone 7ក៏បញ្ចុះតម្លៃដែរ115បាទ135ដុល្លារបាទអញ្ចឹងបញ្ជាក់ជូនទៅវិញបាទ7 Plus បងយកបាទ 32GB ពី195ដុល្លារដល់240បាទនឹង 128GB បាទពី220ដល់270ដុល្លារនឹងបងចង់បានប្រភេទបាទ256បាទពី240ដល់285ដុល្លារនឹងប្រភេទ8 Plus ក៏មានបញ្ចុះតម្លៃដែរបាទមានពី280ដុល្លារបាទដល់330ហើយនឹងពី330បាទនឹងដល់370ដុល្លារបាទសម្រាប់ម៉ាស៊ីនល្អស្អាតជាមួយនឹង iPhone X បាទមានពី330ដុល្លារជាប្រភេទម៉ាស៊ីន Under Scan និងម៉ាស៊ីន Under Face ID ឬក៏គេហៅថាអេក្រង់ថ្មីជាមួយទៅនឹងម៉ាស៊ីនសម្បកតួស្អាតបាទផ្ដល់ជូនត្រឹមតែបាទ400ដុល្លារនិងម៉ាស៊ីនកូតថាច់តិចតិចគឺបាទ360ដុល្លារនឹងចង់បាន XR បាទពី300បាទ90ដុល្លារដល់430និង XS Max បាទពី500បាទ20ដុល្លារដល់570ដុល្លារ
បច្ចាក់ជូន XS Max បាទក៏មានតម្លៃ490ដុល្លារនិង470ដុល្លារដែរគឺអេក្រង់ថ្មីហើយនឹងអត់ដាក់ scan អញ្ចឹងបងមកចង់បានក៏ផ្លេចបានជើងជៀវបាទនៅហាង Magnetic ទាំង3សាខាខ្ញុំបាននឹងមាន promotion ពិសេសជូនបាទអរគុណច្រើនបាទជួបគ្នានៅឱកាសក្រោយ